សូមគោរពជម្រាបសួរឯកឧត្តមលោកជំទាវនិងបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកិត្តិយសសូមធ្វើបទបង្ហាញនៅកម្ពុជារថយន្តប្រណិតលំដាប់ថ្នាក់ពិភពលោករបស់ប្រទេសអង់គ្លេសនោះគឺរថយន្ត Rolls-Royce Ghost បានកែប្រែមុខមាត់ថ្មីស្អាតប្រណិតនិងទំនើបជាងមុន Ghost ជាប្រភេទរថយន្ត Full Size Luxury Sedan ដែលត្រូវបានប្រកាសដាក់លក់ជាផ្លូវការនៅខែកញ្ញាឆ្នាំ 2009 Concept នៅក្នុងការ Design រថយន្តនេះ Rolls-Royce និយាយថា It is not supposed to shout at you It's supposed to whisper មានន័យថារថយន្តនេះផលិតឡើងដោយយកចិត្តទុកដាក់បំផុតនិងផ្ដោតទៅលើភាព smooth នៃ performance ភាពប្រណិតទាំងក្នុងនិងខាងក្រៅផាសុកភាពភាពស្ងាត់នៅខាងក្នុងរថយន្តនិងសុវត្ថិភាពខ្ពស់បំផុត ពណ៌ខ្មៅដែលបងប្អូនបានឃើញក្នុងរថយន្តនេះរ៉ូយអាចឈ្មោះថាប្លែកដៃមិនងាយទៅប្រណិតតាំងពីឈ្មោះឡើង អូខេការឌីហ្សាញនៅផ្នែកខាងមុខនេះគឺជាDNA ដែលមិនអាចមានក្រុមហ៊ុនណាចម្លងបាននោះឡើយចំណុចដែលទាញចំណាប់អារម្មណ៍បំផុតនោះគឺនិមិត្តសញ្ញា The Spirit of Ecstasy នេះតែម្ដងមានឱកាសល្អខ្ញុំនឹងធ្វើវីដេអូនិយាយអំពីវានិមិត្តសញ្ញានេះក៏មានបំពាក់នៅប្រព័ន្ធការពារសុវត្ថិភាពពីសំណាក់បងចោលផងដែរនៅពេលដែលមាននរណាម្នាក់មកកាច់ឬក៏ទាញឡូហ្គោនេះនឹងលឹបចុះទៅវិញភ្លាមៗដោយស្វ័យប្រវត្តិ ខិតមកក្រោមបន្តិចយើងឃើញថាមានឡូហ្គោរ៉ូយជាប់ជាមួយបន្ទះក្រមយ៉ាងធំរីឯប៉ានាណានេះទៀតសោតរ៉ូយឲ្យឈ្មោះថា Illuminated Grille ដែលគួរដោយអំពូល LED 20 ក្រមចេះពន្លឺយ៉ាងស្រស់ស្អាតបែបស្រមោលនាពេលរាត្រីប៉ានារៀងបញ្ឈរបែបនេះរ៉ូយបានយក concept design តាមសសរប្រាសាទប៉ាតេអុងនៃទីក្រុងរ៉ូមប្រទេសអ៊ីតាលី ការរចនាអំពូលបំភ្លឺផ្លូវមានលក្ខណៈ slim cute មែនតើ វាជាប្រភេទ laser headlight ចេះពន្លឺភ្លឺច្បាស់ល្អបានរហូតដល់ទៅ 600 ម៉ែត្រ បំពាក់ដោយបច្ចេកវិទ្យា High Beam Assistant ដែលអំពូលនឹងធ្វើការរាយតាមចង្កូតនៅពេលដែលយើងបន់ហើយវាក៏ដំឡើងនៅទម្លាក់កម្ពស់នៃពន្លឺខ្លួនឯងដោយស្វ័យប្រវត្តិមិនធ្វើឲ្យចាំងភ្នែកដល់អ្នកបើកបរមិនច្រាស់ទឹកដៅយើងនោះទេកាមេរ៉ាមុខគេបង្កប់នៅត្រង់នេះហើយចំពោះរថយន្តនេះក៏មានបំពាក់នៅ sensor រហូតដល់ 12 ចំណុច ខាងមុខនេះ 6 និងខាងក្រោយ 6 អញ្ចឹងខ្ញុំរាប់ឲ្យបងប្អូនទាំងអស់គ្នាមើលគឺត្រង់នេះ 1 2 3 4 5 6 បងប្អូនឆ្ងល់អត់ថាត្រង់នេះគឺជាអ្វី វាគឺជា radar sensor ដែលដើរតួយ៉ាងសំខាន់សម្រាប់ជំនួយដល់ការបើកបរផងនិងប្រព័ន្ធសុវត្ថិភាពផង រថយន្តនេះដំណើរការដោយម៉ាស៊ីន 12 សីឡាំង 6.75 លីត្រ តាក់បូផ្លោះចំនួនថ្មី ជាមួយនឹងប្រអប់លេខ 8 វា Auto 8 Speed Automatic Gearbox ការស្ទុះពី 0 ទៅ 100 ម៉ែត្រ ក្នុង 1 ម៉ោង យ៉ាងរលូន ចំណាយពេលត្រឹមតែ 4.6 វិនាទី តែប៉ុណ្ណោះ អញ្ចឹងចំពោះស្វារថយន្តនេះវិញឲ្យតែយើងមានសល់មកជាមួយគឺយើងអាចធ្វើការបើកទ្វារនេះបានដោយមិនចាំបាច់ចុចអានឡុកនោះទេគ្រាន់តែយើងដាក់ដៃចូលមកប៉ះ sensor វាបែបនេះគឺវានឹងធ្វើការអានឡុកឲ្យយើងដោយស្វ័យប្រវត្តិហើយប្រសិនបើយើងចង់ឡុកវាវិញគឺយើងគ្រាន់តែចុចបែបនេះស្វារថយន្តនឹងធ្វើការឡុកឲ្យយើងដោយស្វ័យប្រវត្តិតែម្ដងអត្តសញ្ញាណស្វារបស់រថយន្តរ៉ូយគឺជាការបើកបញ្ច្រាស់នេះហើយដែលគេហៅថា coach door វាផ្ដល់ភាពងាយស្រួលក្នុងការចេញចូលហើយក៏ជាខែលសម្រាប់ការពារយើងផងដែរនៅពេលដែលមានអ្វីមួយមកបុកប៉ះស្វារបស់រថយន្តនេះគឺមិនក្តោបវិញនោះទេឆាន់មួយគូក៏បានជាប់មកជាមួយផងដែរសម្រាប់ស្វារទាំងសងខាងខ្ញុំបង្ហាញបងប្អូនអរគ្នាអំពីការបិទបើកស្វារនេះបន្តិចអញ្ចឹងសម្រាប់ខាងក្រៅគឺយើងចុចត្រង់នេះដើម្បីបិទ អញ្ចឹងសម្រាប់ផ្នែកខាងក្នុងខាងមុខនេះគឺយើងទាញត្រង់នេះដើម្បីបិទស្វារ ហើយដើម្បីបើកវិញគឺយើងទាញបែបនេះវានឹងធ្វើការទាញឲ្យយើងបន្តិចដោយអូតូម៉ាទិកតែម្ដងហើយយើងរុញទៅវាស្រាលមែនតើសម្រាប់ផ្នែកខាងក្រៅនេះគឺយើងចុចត្រង់នេះដើម្បីបិទទ្វារហើយដើម្បីបើកវិញគឺយើងទាញត្រង់នេះយើងទាញម្ដងទៀតទ្វារនឹងបើកឲ្យយើងដោយអូតូតែម្ដង បានសូមអញ្ជើញបងប្អូនទៅផ្នែកខាងក្រោយចំពោះផ្នែកខាងក្រោយនេះមានការឌីហ្សាញ clean មែនតើមិនមានអ្វីសាំញ៉ាំនោះទេ logo Rolls-Royce ដល់ premium ក៏នៅតែមានជាមួយនឹងកាមេរ៉ាមួយគ្រាប់នៅពីក្រោមផងដែរចំពោះការឌីហ្សាញ stop នេះវិញ Rolls-Royce ឲ្យឈ្មោះថា signature LED tail light វាមានការរចនាស្រស់ស្អាតមែនតើមិនស្រដៀងអ្នកណាឡើយនៅខាងក្រោមនេះមាន sensor 6 គ្រាប់វាជួយសម្រួលដល់ការបើកបរនិងការចេញចូលចំណតបានច្រើនមែនតើ ចំពោះគ្រប់ខាងក្រោយនេះមានចំណោះ 507 លីត្រ ធំទូលាយអាចដាក់អីវ៉ាន់បានច្រើនហើយខាងក្នុងនេះក៏មានប៊ូតុងសុវត្ថិភាពសម្រាប់បើកទ្វារនៅខាងក្រោយនេះបានផងដែរ
បាទអញ្ចឹងខាងក្រៅនេះប៉ុណ្ណឹងសូមអញ្ជើញបងប្អូនទៅផ្នែកខាងក្នុងរថយន្តជាមួយនឹងខ្ញុំកៅអីនេះអង្គុយឲ្យមានអារម្មណ៍ថាអត់ចង់ងើបទៅណាទេវាស្រួលអង្គុយពេកចំពោះ Ghost ចំនួនថ្មីនេះមានទំហំធំទូលាយជាង Ghost ចំនួនមុនដោយប្រវែងបណ្ដោយវែងជាងមុន89មីលីម៉ែត្រនិងទទឹងវែងជាងមុន30មីលីម៉ែត្រក្រឡេកមើល material ខាងក្នុងនេះវិញ Oh my god វាប្រណិតពេកទាំងដៃចង្កូតស្រោបស្បែកតាប់ឡូភ្នែគ្រប់យ៉ាងតែម្ដងឥឡូវយើងងាកមកនិយាយអំពីបច្ចេកវិទ្យាវិញចំពោះដៃចង្កូតនេះគឺធូរខ្លាំងមែនទែនអញ្ចឹងយើងបង្វិលតែម្រាមដៃមួយក៏ទៅដែរខ្ញុំប្រើតែម្រាមដៃកូនទេឃើញអត់ធូរខ្លាំងមែនទែនហើយអ្វីដែលកាន់តែទំនើបទៀតនោះគឺវាបានភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា All Wheel Steering ដូច្នេះរាល់ការបួងចង្កូតកង់ខាងក្រោយក៏ងាកទៅជាមួយរហូតដល់5ដឺក្រេផងដែរនៅខាងមុខនេះក៏មាន Head Up Display វាបង្ហាញរាល់ព័ត៌មានបើកបរនិងព័ត៌មានផ្សេងៗទៀតនៅលើកញ្ចក់នេះចំពោះការ design តាប់ឡូខាងមុខនេះគឺរៀបស្មើទៅមកល្វែងតែម្ដងអត់មានកន្លែងណាផតឬក៏អ្វីទេនេះជាបន្ទះបង្ហាញ LCD ទំហំ 10.3 inch វាបង្ហាញព័ត៌មានរបស់រថយន្តជាច្រើនហើយយើងក៏អាចកំណត់មុខងារបើកបរប្រព័ន្ធសុវត្ថិភាពប្រព័ន្ធកំសាន្តវាក៏មានមុខងារ Apple CarPlay មកជាមួយថែមទៀតផងនេះការនេះ design មក simple មែនទែនប៉ុន្តែស្អាតចំពោះការ decor ផ្កាយជាច្រើនជាមួយនឹងអក្សរ Ghost ខាងនេះរលរយឲ្យឈ្មោះថា illuminated fascia វាមានចំណុចពន្លឺរហូតដល់ទៅជាង850ចំណុចហើយគេប្រើ LED ចំនួន152គ្រាប់ដើម្បីបំភ្លឺផ្កាយរយដួងនេះការកំណត់ម៉ាស៊ីនត្រជាក់គឺយើងទាញវាបែបនេះដើម្បីទទួលបានខ្យល់ខ្លាំងហើយយើងរុញវាទៅវិញដើម្បីបន្ថយល្បឿននៃខ្យល់ចំពោះការកំណត់កម្លាំងម៉ាស៊ីនត្រជាក់វិញគឺយើងកំណត់នៅត្រង់នេះយើងទាញវាបែបនេះដើម្បីទទួលបានខ្យល់ត្រជាក់ហើយយើងទាញវាមកដល់ខាងនេះគឺយើងនឹងទទួលបានខ្យល់ក្តៅយើងអាចស្រេខុសគ្នាបានផងដែរចំពោះផ្នែកខាងលើនិងផ្នែកខាងក្រោមប៊ូតុងមួយជួរនេះគឺជាមុខងារផ្លូវកាត់ដែលយើងអាចកំណត់វាបានហើយសម្រាប់ប៊ូតុងទាំងអស់នេះគឺយើងអាចថាច់បានផងដែរហើយយើងហូលវាឲ្យជាប់ដើម្បីកំណត់មុខងារណាមួយដែលយើងចង់កំណត់ Cup holder ក៏យើងទទួលបានផងដែរហើយខាងនេះជាកន្លែងដាក់អីវ៉ាន់រុន USB Type C សម្រាប់សាកទូរស័ព្ទលឿនលឿន Wireless Charge សម្រាប់សាកទូរស័ព្ទដែលមិនប្រាក់ខ្សែខ្ញុំសូមមិននិយាយអំពីប្រព័ន្ធសុវត្ថិភាពនោះទេព្រោះថាប្រព័ន្ធសុវត្ថិភាពអ្វីក៏មានបំពាក់នៅលើរថយន្តនេះដែរហើយរលរយក៏បានកំណត់ស្តង់ដារប្រព័ន្ធសុវត្ថិភាពយ៉ាងត្រឹមត្រូវដែលមិនអាចឲ្យយើងកំងដកចេញឬដាក់ចូលតាមចិត្តយើងបាននោះទេសម្រាប់កៅអីនេះធំទូលាយបំពាក់មកជាមួយនឹងមុខងារម៉ាស្សាច្រើនរបៀបមុខងារត្រជាក់ក្តៅការសេរីបត់បែនតាមចំណូលចិត្តពុកស្បែកទន់ល្មើយផ្ដល់នូវផាសុកភាពកម្រិត5 star តែម្ដងរាល់ការសេរីបត់បែនកៅអីវានឹងលូតបញ្ជាក់ប្រាប់យើងនៅលើ screen បង្ហាញនេះចំពោះការ update ដ៏ធំបំផុតរបស់ Rolls-Royce Ghost ដែលពុំមានរថយន្តណាមានដូចនោះគឺ Planar Technology System ដែល Rolls-Royce និយាយថាប្រព័ន្ធនេះនឹងធ្វើឲ្យការបើកបររបស់យើងហាក់បីដូចជាកំពុងតែជិះនៅលើព្រំវេទមន្តអញ្ចឹងព្រោះវាប្រើកាមេរ៉ាដើម្បីកណនាស្ថានភាពផ្លូវនិងបញ្ជូនទិន្នន័យទៅកាន់បូមដើម្បីធ្វើយ៉ាងណាទប់រថយន្តមិនឲ្យរលាក់តាមដែលអាចធ្វើទៅបាននៅមានចំណុចពិសេសៗជាច្រើនទៀតដែលខ្ញុំចង់បង្ហាញបងប្អូនអ្នកគ្នាអញ្ចឹងសូមអញ្ជើញបងប្អូនទាំងនេះទៅផ្នែកខាងក្រោយកៅអីនេះទន់ស្រួលអង្គុយមែនតើសម្រាប់កៅអីទាំងពីរនៅផ្នែកខាងក្រោយនេះគឺមាន option ត្រជាក់ក្តៅក៏ដូចជាមុខងារម៉ាស្សាដូចនឹងកៅអីខាងមុខដែរហើយសម្រាប់ការសេរីកៅអីខាងក្រោយនេះគឺយើងសេរីនៅត្រង់នេះនេះគឺជាប៊ូតុងសេរីសម្រាប់យើងចង់តម្រិតកៅអីឬក៏តាមចំណូលចិត្តយើងហើយសម្រាប់ត្រង់នេះវិញគឺជាកន្លែងសម្រាប់សេរីនៅលើ screen ខាងមុខខាងក្នុងនេះជាទូ class A ដែលសម្រាប់ class A ស្រាហើយនឹងកៅស្រាដ៏ស្រស់ស្អាតនេះផងដែរប្រយុទ្ធនេះក៏មានបំពាក់មកជាមួយនឹងវាំងននផងដែរសម្រាប់ទ្វារទាំងពីរនេះហើយនឹងផ្នែកខាងក្រោយឥឡូវយើងសាកស្រមៃទាំងអស់គ្នាថាតម្រិតកៅអីបន្តិចបើកមុខងារម៉ាស្សាគយគន់ផ្កាយរយដួងលាយឡំជាមួយនឹងទេពសយ័តបន្លឺសំឡេងតន្ត្រីជាមួយនឹងឧបករណ៍បំពងសំឡេងគុណភាពខ្ពស់ Rolls-Royce Bespoke Audio 18ចំណុច 1300W ពីរោះរងំពេញរថយន្តពេលនេះអារម្មណ៍នៃហត់ពីការងារពិតជាធូរស្បើយបានច្រើនពិតមែនចំពោះការកំណត់មុខងារម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយនេះក៏មិនខុសអ្វីទៅនឹងផ្នែកខាងមុខដែរ
នៅខាងក្រៅកៅអីនេះមានតុហើយនឹង screen យើងអាចចុចប៊ូតុងនេះដើម្បីបើកវាបានតុនេះរស់រយឲ្យឈ្មោះថា picnic table មកតែបង្ហាញនេះមានទំហំ12 inch បំពាក់មកជាមួយនឹងប្រព័ន្ធកំសាន្តនិងមុខងារជាច្រើនដែលយើងអាចកំណត់បាននៅលើនេះដោយ touch screen ឬក៏បញ្ជានៅលើកង់រង្វិលនេះសរុបមកវិញនេះគឺជារថយន្ត Rolls-Royce Ghost ឆ្នាំ2021ដែលមានរូបរាងស្រស់ស្អាតនិងមានការកែប្រែមុខមាត់ថ្មីនិងផ្នែកខាងក្នុងធំទូលាយជាងមុនផ្ដល់នូវផាសុកភាពខ្លាំងបំផុតតើបងប្អូនមានចំណាប់អារម្មណ៍បែបណាដែរចំពោះរថយន្តមួយគ្រឿងនេះសូមសរសេរ comment នៅខាងក្រោមឲ្យខ្ញុំបានដឹងផងត្រូវការរថយន្តដែលមានគុណភាពនិងមានទំនុកចិត្តខ្ពស់គឺមាននៅ Kimsrun Premium Auto ជាចុងក្រោយក៏សូមអធិស្ឋានរកកំហុសឆ្គងនិងសូមអរគុណដល់បងប្អូនអរគ្នាក្នុងការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូមួយនេះតាមពីដើមរហូតដល់ចប់ខ្ញុំរៀងពី Audi Media ក៏សូមអរគុណនិងសូមជម្រាបលាជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយៗទៀត